នេះបើតាមសារព័ត៌មានកម្ពុជាច្រកទ្វារអន្តរជាតិព្រំខេត្តកោះកុងជាប់ខេត្តត្រាតប្រទេសថៃនៅព្រឹកថ្ងៃទី3ខែមិថុនាឆ្នាំ2025មន្ត្រីច្រកទ្វារអន្តរជាតិចាំយាមប្រចាំច្រកទ្វារខេត្តកោះកុងបង្ហើបថាភាគីថៃបានប្រកាសជាឯកតោភាគីថាចាប់ពីថ្ងៃទី8ខែមិថុនាឆ្នាំ2025តទៅច្រកព្រំដែនរវាងខេត្តកោះកុងនិងខេត្តត្រាតប្រទេសថៃនឹងបើកនៅម៉ោង 08:00 ន.ម៉ោងនិងបិទជាបណ្ដោះអាសន្ននៅម៉ោង 16:00 ន.ម៉ោងកម្ពុជាសម្រិតបើកនៅម៉ោង 09:00 ន.ម៉ោងនិងបិទនៅម៉ោង 16:00 ន.ម៉ោងយោងតាមសេចក្តីប្រកាសថ្មីមន្ត្រីដដែលបានប្រកាសថាលក្ខខណ្ឌមួយចំនួនដែលភាគីថៃកំណត់ជាឯកតោភាគីរួមមានការហាម5អ្នកទេសចរខ្មែរឆ្លងដែនចូលប្រទេសថៃប្រសិនបើអ្នកទេសចរចាក់ចេញពីប្រទេសថៃហើយត្រឡប់មកកម្ពុជាវិញអ្នកទេសចរនឹងត្រូវត្រាំអនុញ្ញាតឲ្យឆ្លងកាត់ព្រំដែនលើកលែងតែអ្នកដែលស្វែងរកការព្យាបាលឬសម្រាប់គោលបំណងអាជីវកម្មនិងមិនរាប់បញ្ចូលជនបរទេសប្រទេសទី3និងពលរដ្ឋកម្ពុជាថៃដែល